អរគុណដល់គម្រោងដីឡូតលំនៅឋានវណ្ណេសវណ្ណភូមិដែលស្ថិតនៅក្នុងខណ្ឌកំបោររាជធានីភ្នំពេញនៅទល់មុខផ្សារបៃចានផ្លូវក្រវ៉ាត់ក្រុងលបឿនលឿនលេខ42ដែលជាតំបន់អភិវឌ្ឍន៍មានរោងចក្រសហគ្រាសនិងទីប្រជុំជនផងទីនោះគឺមានប្រព័ន្ធទឹកភ្លើងប្រព័ន្ធលូគ្រប់គ្រាន់តែម្ដងដែលអតិថិជនអាចទទួលបាននៅប្លង់រឹង100%ដោយមានលោកយុទ្ធរាជានីគឺជាម្ចាស់គម្រោងដែលផ្ដល់នូវទំនុកចិត្តគ្រប់គ្រាន់សម្រាប់អតិថិជនគ្រប់រូបដែលរង់ចាំបាទទទួលរាក់ទាក់អតិថិជនគ្រប់ម៉ោងពេលធ្វើការទៀតផង